នៅថ្ងៃទី8ខែមិថុនាឆ្នាំ2023នគរបាលកំពង់តាមដានបណ្ដាមានអាប់ស្រណេតបណ្ដាថនម៉ណេតបានស្ទាត់ក្នុងខេត្តព្រៃវែងនៅថ្ងៃទី8ខែមិថុនាឆ្នាំ2023ដែលជាផ្នែកមួយនៃការចោទជួបសំណេះសំណាលជាមួយនឹងក្រុមយុវជនបាក់តាបណ្ដាខេត្តនៅរិទ្ធនីអាប់ស្រណេតនិងមីសិករីកា មន្ត្រីពេទ្យជនអនាគតនាយករដ្ឋមន្ត្រីរបស់គណៈបកប្រជាជនកម្ពុជាបានថ្លែងថាសន្តិភាពនៅកម្ពុជាទទួលបានតាមរយៈនយោបាយឆ្នេះឆ្នេះបាននាំឲ្យប្រទេសខ្លាយជាជំរររោគដ៏សុខសានខុសឆ្ងាយពីអតីតកាលកម្ពុជាបានធ្លាក់ក្នុងសង្គ្រាមនឹងការកាប់សំឡាប់ដោយរបបខ្មែរក្រហមក្រោយរដ្ឋប្រហារថ្ងៃទី18មីនាឆ្នាំ1970 បើគមានគណៈបកប្រជាជនកម្ពុជាបានមកជួយរំដោះប្រទេសតាន់ពេលវេលាកាលពីថ្ងៃទី7ខែមករាឆ្នាំ1979នោះទីលេសកម្ពុជាមិនអាចរកសន្តិភាពជូនប្រជាជាតិបានតាមរយៈគោលនយោបាយឆ្នេះឆ្នេះបំបត្តិចលនាឧទៀមខ្មែរក្រហមដាក់ចេញដោយសម្ដេចដេចហ៊ុនសែន និងក្រោយមកកម្ពុជាទទួលបានសុខសន្តិភាពទាំងស្រុងនៅថ្ងៃទី29ធ្នូឆ្នាំ1998កម្ពុជាចាប់តាំងពីពេលនោះមកបានក្លាយជាប្រទេសដែលមានសន្តិភាពពិតប្រកបបណ្ឌិតហ៊ុនម៉ាណែតបានជួបសម្ណែសម្ណាលជាមួយនៅក្រមជីវជនគណៈបកខេតព្រៃវែងនៅថ្ងៃទី8មិថុនាឆ្នាំ2023បានថ្លែងថាសន្តិភាពដែលកម្ពុជាទទួលបានតាមរយៈនយោបាយឈ្នះឈ្នះ បាននាំឲ្យប្រទេសខ្លាយជាជំរររដល់សកសានលោកបានថ្លែងបន្តថាសន្តិភាពនឹងការរីចំរើនមកដល់បច្ចុប្បន្ននេះគឺជាចក្ខុវិស័យនឹងការដាក់ចេញគោលនយោបាយរបស់គណៈបកប្រជាជនកម្ពុជាចាប់ពីថ្ងៃកំណត់បាក់បន្តរហូតមកដល់បច្ចុប្បន្នលោកបានថ្លែងទៀតថាសិទ្ធសេរីភាពត្រូវបានផ្ដល់ជូនប្រជាជនកម្ពុជាឡើងវិញនៅក្រៅថ្ងៃរំដោះប្រទេសជាតិចេញពីរបបប៉ុលពត ព្រមជាមួយនិងឱកាសគ្រប់បែបយ៉ាងក្នុងការអភិវឌ្ឍខ្លួននិងកសាងជីវភាពទៅតាមសមត្ថភាពនិងការខិតខំប្រឹងប្រែងរបស់ប្រជាជនដោយមានការបងកលក្ខណៈនិងការឧបត្ថម្ភគ្រប់គ្រងពីសំណាក់រដ្ឋដ្ឋាភិបាលជော့ជាប្រចាំ លោកបានថ្លែងប្រាប់យុវជននៅទីនោះថាគណៈបកប្រជាជនកម្ពុជាតែងបានប្រក annt គោលជំហររឹងមាំនិងរក្សាជានិច្ចនៅបបផបម្រើជាតិនិងប្រជាជនដោយក្នុងនេះកម្មវិធីនយោបាយដ៏ត្រឹមត្រូវរបស់បកក៏បានប្រែคลាយជាគោលនយោបាយរបស់រាជរដ្ឋាភិបាលនៅរៀងរាល់អណត្តិនយោបាយបន្តពីជ័យជំនះក្នុងការបោះឆ្នោត លោកបានជំរុញដល់ជីវពជនដែលជាតំពាំងสนងរស្័យត្រូវខិតខំប្រឹងប្រែងពង្រឹងសមត្ថភាពតាមរយៈការយកចិត្តទុកដាក់ศึกษาស្វែងយល់អំពីប្រវត្តិស្នាដៃសមិទ្ធផលលក្ខន្តិកៈកម្មវិធីនយោបាយនិងផែនការសកម្មភាពផ្សេងៗដើម្បីជាមូលដ្ឋានក្នុងការថែរក្សាជំនឿជឿជាក់លើគណៈបកនិងការសម្រេចចិត្ត ហើយជាពិសេសការប្រាយខ្លាយខ្លួនជាគាត់សណឹកដ៏មានអធិបុលក្នុងការផ្សព្វផ្សាយដល់មហាជនឲ្យបានជ្រាបច្បាស់ពីពីភិបវិជំនាញសក្តានុពលនិងបេសកកម្មដ៏ឧត្តុងឧត្តមថ្លៃថ្លារបស់គណៈបកប្រជាជនកម្ពុជាដែលបានកំពុងធ្វើនិងបន្តធ្វើចម្ពោះជាតិមាតុភូមិ បណ្ឌិតហ៊ុនម៉ាណែតបានថ្លែងថាគណៈបកប្រជាជនកម្ពុជាមិនផ្ដោការសន្យានោះទេប៉ុន្តែគណៈបកនៅបន្តធ្វើមិនឈប់ឈរនិងមិនបោះបង់ចោលប្រជាជនជាដាច់ខាតដោយបដិញ្ញានៅតស៊ូក្រាញ់នរ닐ខំស្មៅរំសក់រំតុកជាមួយប្រជាជនក្នុងគ្រប់ពេលវេលានិងកាលៈទេសៈលោកបានថ្លែងបញ្ជាក់ថា ពីអង្គសន្តិភាពគឺជាស្នាដៃមិនអាចប្រកាច់បានរបស់គណៈបកប្រជាជនកម្ពុជាដែលបានដាក់ចេញគោលនយោបាយឆ្នះឆ្នះរហូតសម្រេចបាននៅការបញ្ចប់សង្គ្រាមនិងចំលោះបាច់បាក់ក្រុមការដឹកនាំផ្ទាល់របស់សម្តេចដេជជោរួមជាមួយនឹងថ្នាក់ដឹកនាំគណៈបកប្រជាជនកម្ពុជា រដ្ឋមកទល់នៅពេលនេះគណៈបកប្រជាជនកម្ពុជាបានជួយសង្គ្រោះអាយុជីវិតប្រជាជនក្នុងគ្រោះភ័យធំធំចំនួន3ដងរួចមកហើយទី1ការសង្គ្រោះជីវិតប្រជាជនពីការកាប់សម្លាប់ក្នុងរបបប៉ុលពតទី2ការនាំមកនៅសន្តិភាពពេញលេញនៅក្រោមនយោបាយឆ្នះឆ្នះដោយបានបញ្ឈប់ការរងគ្រោះពីការស្លាប់និងពីការដោយសារសង្គ្រាមស៊ីវិលទី3ការសង្គ្រោះជីវិតពីមតជ្រោះមរណភាពនៃជំងឺ Covid-19